Liverpool អាចនឹងជួបក្លឹបណាខ្លះនៅក្នុងពានរង្វាន់ Europa League ជការពេលណាក្លឹបហងក្រម Liverpool នៅក្នុងរដូវកាល2022-2023នេះបានសម្ដែងរុញរលអស់ហើយ MP កៅអីពានរង្វាន់ទ្វីបអឺរ៉ុបឈ្មោះ ទៅកាន់រដូវកាលបន្ទាប់ពលគឺទទួលបានត្រឹមពីន10ប៉លីសតែប៉ុណ្ណោះក្រោយពីច្បាស់ការថាត្រឹមឈរចំណាត់ថ្នាក់ទី5នៅក្នុងតារាងនៃក្របខ័ណ្ឌ প্রিম លីគវាគឺជាជ elect ដំងក្រុមការដឹកនាំរបស់លោក Jurgen Klopp ហើយក៏ជាភ្លក់រសជាតិថ្មីស្រឡាងសម្រាប់អ្នកគントរ៉ូលហងក្រុមត្បិតអីពួកគេគឺមិនធ្លាប់ស្គាល់ពីនវ័នលំដាប់ទី2របស់អឺរ៉ុប តាំងតែសតចាប់តាំងពីបដូក្រៅឆ្នាំ2009មកដូច្នាះស៊ូថាថាលីវើពូលអាចនឹងប៉ះក្រុមណាខ្លះនៅក្នុងវគ្គ32ក្រុមឬវគ្គចតពូលនៃពានរង្វាន់យូអឺបាលីកនៅក្នុងរដូវកាលក្រោយពេលនេះយើងមកដឹងអំពីផតទាំង4សិនផតទី1មានដូចជាក្រុមជ៊ូវិនទុស AS Roma AZ Alkterdam Villarreal ប այ លើវើកសិន Sporting និងមួយនៅក្នុងចំណោម West Ham United ឬ Fiorentina ផតទី2រួមមាន PSV Olympiacos Real Betis Maccabi Monaco Fiorentina Qarabağ Slovan ប្រទីស្លាវ៉ាក៏ដូចជាក្លឹបមួយចំនួនផ្សេងទៀតចំណែកអាផតទី3និងផតទី4គឺមិនទាន់បានច្បាស់នៅឡើយទេជាលទ្ធផលក្លឹប Liverpool អាចនឹងជួបក្រុម Karabakh, Ludogorets និង Maccabi Haifa ជាដើមនោះមានន័យថាម្ចាស់ទឹកដី Anfield នឹងត្រូវតតាំងជាមួយនឹងក្រុម Kilo ល្អបង្គួរនៅក្នុងក្របខ័ណ្ឌ UEFA Europa League នៅក្នុងវគ្គដំបូង Sancho គឺជាជាអ្នកជំនួយដំណើររបស់ Anthony De Sassam Port បន្ទាប់ពីបានជោគជ័យក្រុមទៅ Chelsea លទ្ធផល1-4តែក្លឹបដែលដឹកនាំដោយលោក Erik Ten Hag គឺបានរងរបួសកីឡាករសំខាន់នៅក្នុងដំណើរស្លាប់គឺ Anthony ហើយតាមស្ថានភាពគឺគេនឹងសម្រាកដល់ចុងបញ្ចប់នៃរដូវកាល Anacbat Sal ត្រឹមតែពីប្រគួតទីតែប៉ុណ្ណោះអ្វីដែលសំខាន់គឺការតតាំងជាមួយក្រុម Manchester City នេះថ្ងៃទី3ខែមិថុនាខាងមុខដែលជាភារកិច្ចសំខាន់អត់ខ្វះបានយ៉ាងណាគួរឲ្យសោកស្ដាយដែលកីឡាករសញ្ជាតិប្រេស៊ីលដែលរំពឹងថាដែលត្រូវបានគេរំពឹង ថាគឺมันអាចមានវត្តមានចូលរួមនៅក្នុងការប្រកួតនេះនោះទេហើយបើយោងទៅតាមការយល់ឃើញរបស់ជើងចាស់ Postcole ដែលជាអតីតកីឡាករមួយរូបរបស់ក្រុម Manchester United បានសង្កត់ធ្ងន់ថា Julian Sancho គឺសារសំខាន់នៅក្នុងការទៅបំពេញដំណែងស្លាបនៅក្នុងការប្រកួតនោះស្គូលបាននិយាយទៅកាន់ Premier League Production ថាយើងអាចប្រើប្រាស់កីឡាករនោះហើយតែពេលខ្លះគឺมันសំណាងដោយពេលនេះអ៊ីចឹងវិញគឺជាករណីរបស់ Anthony ដែលគេធ្វើបានល្អខ្លាំងណាស់ដូច្នេះខ្ញុំមើលឃើញគឺមាន Sancho ដែលល្អដូចគ្នាហើយនឹងអាចទៅបំពេញកន្លែងមួយនោះបាន we អាចថាជារដូវកាលដ៏ពិបាកមួយសម្រាប់គេតែយ៉ាងណាគេហាក់បីដូចជា itriangular ខ្លួនរួចដល់ហើយគេមើលទៅគឺលឿននឹងជាជាចេះខ្លាំងណាស់ខ្ញុំគិតថាសាន់ឆូគេអាចចូលរួមនៅក្នុងការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃពានរង្វាន់ FA Cup ខាងមុខបាន អូស្កាចង់ត្រឡប់ទៅកាន់ក្រុមតៅខីឆែលស៊ីវិញមុនចូលនិវត្តន៍អតីតអារឈ្នំរបស់ក្រុមតៅខីឆែលស៊ីគឺកីឡាករអូស្កាបាននិយាយថាគេនៅមានក្តីស희ធម៌នៅក្នុងការវិលត្រឡប់ទៅកាន់ទឹកដីស្តេហ្វហ្វដព្រីកវិញហើយសង្ឃឹមថារឿងនេះនឹងអាចកើតឡើងមុនពេលដែលត្រូវគេបានបញ្ចប់អាជីពរបស់ខ្លួនជាស្ដែងកីឡាករសញ្ជាតិប្រេស៊ីលរូបនេះធ្លាប់បានចែកពេលវេលារហូតដល់ទៅ4រដូវកាលជាមួយនឹងក្រុមតៅខីឆែលស៊ីចាប់ពីឆ្នាំ2012ដល់2016ដែលបានបង្ហាញខ្លួន200ប្រកួតរ បានសម្រេចដ៏ចេញពីក្រុមតៅខីឆែលស៊ីដើម្បីផ្ទេទៅការប្រកួតខណ្ឌឆៃនីស៊ុបពីលីកដែរបានចាត់ហត្ថលេខាជាមួយនឹងសៀងហៃ SIPG នៅក្នុងតម្លៃ67លានផោនហើយរហូតមកទល់បច្ចុប្បន្ននេះគេនៅតែបន្តលេងនៅក្នុងប្រទេសចិនដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយគេសារភាពថានឹងពេញចិត្តនឹងការវិលត្រឡប់ទៅកាន់ក្រុមតៅខីឆែលស៊ីនៅក្នុងពេលຫນ້າមួយលើពីនេះទៅទៀតកីឡាករសញ្ជាតិប្រេស៊ីលរូបនេះក៏បាននិយាយប្រាប់ទៅកាន់ Talk Sport ថាវាគឺជាក្តីសបិនមួយនៅក្នុងការត្រឡប់មកកាន់ក្រុមឆែលស៊ីវិញគ្រប់គ្នាបណ្ដងអ មានអនុស្សាវរីយ៍ល្អល្អជាច្រើននៅទីណូខ្ញុំនៅតែមានក្តីសុបិនចង់លេងឲ្យក្រុមមួយនេះដូចនេះប្រសិនបើអាចប្រឡប់ទៅកាន់ទឹកដីអឺរ៉ុបវិញឬទៅកាន់ក្រុមឆែលស៊ីខ្ញុំសង្ឃឹមថាវានឹងអាចកើតឡើងមុនពេលខ្ញុំបញ្ចប់អាជីពកីឡាករបាល់ទាត់របស់ខ្ញុំ ស្ពឺហាប់៣ដូចជាបើកដៃឲ្យក្រុមរៀលម៉ាឌ្រីតចោះហតតេលេខាយកហូរីកែនហើយយោងតាមប្រប័យការចង់ក្រោយមួយបានបង្ហាញឲ្យដឹងថាក្លឹបមុនខ្នៃមេថត់ឋានៈហតស្ពឺបច្ចុប្បន្នកំពុងមានការពិភាក្សាដ៏គួរឲ្យភ្ញាក់ផ្អើលមួយជាមួយនឹងក្រុមរៀលម៉ាឌ្រីតជំវិញការផ្ទែយកដែលអាចទៅរួចមួយសម្រាប់ខ្សែប្រយុទ្ធហូរីកែននៅក្នុងរដូវក្ដៅខាងមុខជះស្ដែងតារាបាល់ទាត់វ័យ29ឆ្នាំបានលេងឲ្យក្រុមស្ពឺចាប់តាំងពីឆ្នាំ2012មកម្លេះក៏ប៉ុន្តែយ៉ាងណាក នឹងទីផ្សារដដកីឡាករនេះពេលកន្លងមកកេនគឺត្រូវបានគេផ្សព្វជាប់ដំណេកដំណឹងជាខ្លាំងជាមួយនឹងក្រុមមេនយូក៏ប៉ុន្តែយ៉ាងណាក៏ដោយវានៅតែមិនទាន់មានការផ្ដល់ជូនជាផ្លូវការណាមួយត្រូវបានធ្វើឡើងទេក៏ប៉ុន្តែថ្មីថ្មីនេះមានរបាយការណ៍ចង្អុលបង្ហាញកថាខ្លបរៀលម៉ាដ្រីតគឺកំពុងតែស្ថិតនៅក្នុងទីផ្សារដើម្បីស្វែងរកអ្នកមកចំនួនដំណែងរបស់ការីមបេតស៊ីម៉ាហើយពេលនេះហារីខេនត្រូវបានគេយល់ថាកំពុងស្ថិតនៅក្នុងបញ្ជីបេក្ខភាពជំរឿនអេសពើកោនឹងបើកទ្វារស្វាគមន៍ចំពោះការចចា ក្រសិរដ្ឋមន្ត្រីជិតជុលកាន់ដំណើរជាគ្រូបង្រឹកវិញហើយ Math Meyne លោក Graham Potter ត្រូវបានគិរីកាមកថាកំពុងខាត់ចិត្តនៅក្នុងការវិលត្រឡប់ទៅកាន់ដំណែងជាអ្នកចាត់ការទូទៅរបស់ក្លឹនវេងចាប់តាំងពីត្រូវបានក្រុមតៅខេឆែលស៊ីបណ្ដឹងចេញពីដំណែងកាលពីខែមេសាកន្លងទៅជាកັບបណ្ណាលោក Potter បានដឹកនាំក្រុមតៅខេឆែលស៊ីនៅក្នុងរយៈពេល7ខែតែបណ្ណនៅក្នុងទឹកដី Stamford Bridge បន្ទាប់ពីគាត់បានជុលទៅចំនួនដំណែងរបស់លោក Thomas Tuchel តែទោះបីជាយ៉ាងណាក៏ដោយឥឡូវនេះលោក Potter ក្រងនឹងវិលត្រឡប់ទៅដឹកនាំក្រុមឡង់វិញដែរកាសែត Daily Mail បានរាយការណ៍មកថាគ្រូបង្កវឹកសិញ្ជាតិអង់ វ័យកភិបកំពូលរបស់ក្លឹបយកនៅក្នុងប្រទេសបារាំង nais Sidán ទួតចូលឱកាសនៅក្នុងការជួបជុំជាមួយនឹង Cristiano Ronaldo សារជាថ្មី Sidán ត្រូវបានគេនិយាយថាបានចារចលឱកាសនៅក្នុងការជួបជុំជាមួយនឹង Cristiano Ronaldo នៅនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីត Sidán ធ្លាប់បានដឹកនាំក៏ដូចជាបង្កវ Cristiano Ronaldo បានជាជាភិជនរង្វាន់ជាច្រើនជាមួយគ្នាអំឡុងពេលនៅក្រុម Real Madrid ជាមួយគ្នាហើយបច្ចុប្បន្នតាមអ្នកកាសែតដល៣គឺលោក Santi Arona បានបានដឹងថាក្លឹបបច្ចុប្បន្នរបស់ Cristiano Ronaldo គឺ Al Nassr នៅនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតសង្ឃឹមថានឹងអាចនាំយកអ្នកទាំងពីរមកជួបជុំគ្នាសារជាថ្មី ទៀតក្រុមនេះមាននៅក្នុងខណ្ឌសៅឌីប្រលីចដែលជាលេជបាល់ទាត់កម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានគិរិយាកម្មថាបានស្នើសុំកិច្ចព្រមព្រៀងរយៈពេល2ឆ្នាំដែលមានតម្លៃរហូតដល់ទៅ150លានអឺរ៉ូដល់អតីតគ្រូបង្វឹកក្រុមព្រីមៀរមេតរិចខាងលើក៏ប៉ុន្តែស៊ីដានបានច្រានចោលការផ្ដាច់ជួនមួយនេះនៅក្នុងគូលបំណ្ណងរងចាំគម្រោងបន្ថែមទៀតនៅក្នុងមហិច្ឆតាធំជាងនេះ PSG កំពុងអស់សង្ឃឹមនៅក្នុងការរក្សាខីលៀនអេមបេប៉េឲ្យបន្តស្នាក់នៅជាមួយនឹងក្លឹបក៏ប៉ុន្តែនៅមានឱកាសបន្តិចបន្ត listop galtier ដែលដឹកនាំក្រុម PSG លើកពីរង្វាន់លីកអង់នៅក្នុងລະດັບកាលនេះក៏ប៉ុន្តែក្លឹបបារាំងមួយនេះហាក់មិនសប័យចិត្តជាមួយនឹងការដឹកនាំគ្រូបង្វឹកបច្ចុប្បន្ននោះទេដោយនេះតែมันអាចប្រជែងពានរង្វាន់ទ្វីបអឺរ៉ុប UEFA Champions League ខណៈដែល Local ມັນទៅចौសំរងជាមួយនឹងកីឡាករប៉ុន្មានមានរបាយការណ៍ចិញ្ចានបារីការមកថា PSG ត្រៀមធ្វើបដិវត្តន៍ក្លឹបដោយប្រើប្រាស់តែកីឡាករខ្មែរខ្មែងៗនឹងមិនចង់ខ្ជិះជិះការចំណាយលុយលើកីឡាករល្បីៗទៀតនោះទេជាមួយគ្នានេះផងដែរតារាលំដាប់កំពូលលី របស់គាត់ចំពេលដែលមានភាពមិនច្បាស់លាស់អំពីអនាគតរបស់ Neymar Jr ហើយលោក Sidran ប្រហែលជាមិននៅដឹកនាំលីកលំដាប់ទីដូចនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតនោះទេបើទោះបីជាគាត់ទទួលបានសំណើនៅក្នុងការទទួលបានកញ្ចប់ទឹកប្រាក់ដោយច្រើនសន្ធឹកសន្ធាប់នឹងមានឱកាសជួបចំជុំជាមួយនឹង Cristiano Ronaldo វិញក៏ដោយ Sidran ចង់ដឹកនាំនៅកម្រិតក្រុមចម្រើសជាតិជាពិសេសក្រុមចម្រើសជាតិបារាំងហើយបើដឹកនាំក្លឹបនៅក្នុងតំបន់អឺរ៉ុបក៏បានដែរក៏ព្រោះមានការប្រកួតប្រជែងខ្ពស់នឹងប្រមូលផ្តុំតដល់ក្លឹបល្បីៗនិងគ្រូបង្វឹកល្បីៗផងដែរ កីឡាករដាល់គ្រីស្ទីណូរណាល់ដូជាកតថានឹងអាចក្លាយជាកីឡាករល้อបំផុតនៅក្នុងពិភពលោកគ្រីស្ទីណូរណាល់ដូធ្លាប់បានទូទាយកីឡាករដាល់នឹងស្នងដំណែងរបស់គាត់ជាកីឡាករល้อបំផុតនៅក្នុងពិភពលោកក៏ប៉ុន្តែការរំពឹងទុករបស់គាត់តែនឹងអាចកាត់ឡើងដោយការព្យាករទុកនោះដែរឬទេគ្រីស្ទីណូរណាល់ដូលែងជាកីឡាករល้อជាងគេលើលោកតតទៅទៀតហើយក៏ប៉ុន្តែចាប់ពីឆ្នាំ2017កន្លងទៅក៏បានឈរនៅលើគេលើពិភពលោកតារាឆ្នាំសញ្ជាតិព័រទុយហ្គាល់រូបនេះបានជួយឲ្យក្រុមរេអាលម៉ាត្រីតឈ្នះជើងឯកលីកក្របខ័ណ្ឌឡាលីហ្ការក៏ដូចជាឆ ampions league នៅក្នុងរដូវកាល20 ដល់6 2017ខណៈដែលមួយឆ្នាំពេញនោះគាត់បានស៊ុតបញ្ចូលទិញរហូតដល់ទៅ54គ្រាប់នៅក្នុងការប្រកួតទាំងអស់ចំណែកឯពានរង្វាន់បុគ្គលរណាល់ដូក៏បានឈ្នះពានរង្វាន់បលូនដរនិងពានរង្វាន់ FIFA's The Best និងពានរង្វាន់ New FIFA Players of the Year មូលគឺប្រមូលទាំងអស់តែម្ដងបន្ទាប់ពីបានបញ្ចប់ព្រឹត្តិការណ៍ដោះអះចាញនៅក្នុងឆ្នាំ2017នោះ Cristiano Ronaldo ត្រូវបានគេសួរថាតើកីឡាករណាក្លះដែលគាត់គិតថាថ្ងៃណាមួយនឹងអាចស្នងដំណែងរបស់ខ្លួនក្លាយជាកីឡាករល្អបំផុតនៅលើពិភពលោកដោយកាលនោះ Cristiano Ronaldo បាននិយាយថានៅចំណោមក្រុមមានកីឡាករយ៉ាងហោចណាស់10នាក់ដែលមានសក្តានុពលនិងក្នុងខ្លះៗនឹងអាចក្លាយជាកីឡាករលំដាប់កំពូលបានចង់ដឹងថាតើកីឡាករស្ថិតនៅក្នុងបេះដូងរបស់ខ្សែប្រយុទ្ធជាងចាស់រូបនេះដែលលោកធ្លាប់បានជាកោតថាយុវជនចំនួន3ថ្ងៃហើយលោកទីត្រូវ បានខបប៉ុន្មានយើងតាមមើលទាំងអស់គ្នាទីមួយម៉ាកូអាសិនស៊ ियो កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះបានបង្ហាញភាពលេចធ្លោចាស់ខ្លាំងកាលពីពេលនៅក្មេងក៏ប៉ុន្តែពេលនេះអវយវ័យហាក់បីដូចជាបានបង្ហាញថាអាសិនស៊ ियो មិនអាចក្លាយជាកីឡាករលំដាប់កម្ពុលដោយគ្រីស្ទ ியான ូរណាល់ដូជាកន្លទេទីពីរគីលៀនអេមបេតារាវ័យក្មេងសញ្ជាតិបារាំងដែលរណាល់ដូទោះទីត្រូវបំផុតនោះគឺអេមបេនេះឯងខ្សែប្រយុទ្ធរូបនេះបានក្លាយជាកីឡាករលំដាប់កម្ពុលបាត់ទៅហើយនាពេលបច្ចុប្បន lang ta kan vyeak bdaich pratsa cha tmei <laughs> tieu neak knong chnam 2022 ni prateh katak kun long teu ti 3 naimar chi o thiet pe teu naimar truv ban ke chat tok tha ke chi ke lakakol lom dap kampoul mne te hai doy kar rompeng tok robos Cristiano Ronaldo ko trau trau phang dae bo toebai chi pachaban ko ha 3 doy chi chuop achi monsel lo neak knong pumnan chnam chong kroy nei doy sa tae panha robua ti 4 Ousmane Dembele bo nige te lert tomrong leing robos Dembele ke a chat tok tha ke lo lom dap phang dae ko pantae doy sa tae panha robua nyok nyor peich ban tvoa oy ke lakakol sancheat barang rop nei ha 3 doy ពីបាត់នៅក្នុងការឡើងទៅកាន់កម្រិតកម្ពុលខាងຫນាទី5អេដិនហាហ្សាតហាហ្សាតគឺជាកីឡាករល្អបំផុតនៅលើពិភពលោកមួយរូបនៅក្នុងឆ្នាំ2018ក៏ប៉ុន្តែនៅពេលដែលគាត់បានផ្លាស់ប្ដូរទៅកាន់ក្រុមរៀលマ ட் រីតនាឆ្នាំ2019ដើម្បីទៅជំនួសតំណែងរបស់คริสเตียโนរណាល់ដូໄວໄວបានឆ្លិកចាស់យ៉ាងខ្លាំងនឹងគួរឲ្យកត់សម្គាល់ព្រមទាំងភ្នាក់បាល់ជាទីបំផត់បញ្ហារបួសនិងតម្រងលេងមិនអល្អបានធ្វើឲ្យហាហ្សាតស្ទើរតែមិនបានលេងតតទៅសននៅក្រុមរៀលマ ட் រីតនិងទី6នោះគឺ마កូរ ចូលជាខ្លាំងនៅពេលដែលគេចាប់ដຳអាជីពដំបូងដំបងកាលពីគេនៅក្មេងក៏ប៉ុន្តែរយៈពេលប្រហែលប៉ុន្មានឆ្នាំចុងក្រោយនេះគាត់បានតស៊ូជាមួយនឹងបញ្ហារបួសក៏ដូចជាធ្វើឲ្យតម្រងលេញឆ្លាក់ចោះជាខ្លាំងក៏ប៉ុន្តែរ៉ាហ្វតបានស្វែងរកអាជីពដរស្រោះថ្លានឡើងវិញនៅក្នុងរដូវកាលនេះក្រុមកណ្ដឹងនំរបស់លោករីតតិនហាក៏ប៉ុន្តែជាធម្មតាតម្រងលេញរបស់រ៉ាហ្វតមួយឆ្នាំទៅមួយឆ្នាំគឺតែងតែមានមួយឆ្នាំកាត់មួយឆ្នាំកោចេញ Man City បន្តកុងត្រាក់ថ្មីជូនអ្នកចាំទីចេងចាស្កតខាសុនបានចৌហត្ថលេខាបន្តកុងត្រាក់ថ្មីមួយឆ្នាំជាបន្ថែមទៀតជាមួយនឹងក្រុម Manchester City ពលគឺដល់រដូវក្ដៅ2024កីឡាករវ័យ37ឆ្នាំដំងបានចូលរួមជាមួយនឹងក្លឹបនៅក្នុងលក្ខខណ្ឌជ័យជើងក្នុងឆ្នាំ2019រហូតដល់ចុងបញ្ចប់នៃរដូវកាល2022-2021នៅពេលដែលកិច្ចសន្យាជាមួយនឹង Derby County ត្រូវបានបញ្ចប់នៃឆ្នាំ2021គេបានចৌហត្ថលេខាសម្រាប់ក្រុម Manchester City លើការផ្ទេដោយគ្មានតម្លៃខ្លួនអតីតកីឡាករជំនាញចិត្តអង់គ្លេសរូបនេះបានយក ព្រមបន្តការប្រកួតថ្មីរយៈពេល12ខែជាបន្តទៀតជាមួយនឹងក្រុម Manchester City នៅក្នុងនាមជាអ្នកចម្បាំងដ ਾਇ ទី3